ថ្ងៃនេះជាថ្ងៃពុស13រោចខែភទ្របទឆ្នាំកុលឯកស័កពុស្សករាជ2563ត្រូវនៅថ្ងៃទី26ខែកញ្ញាគ.ស2019ជាថ្ងៃវិញ្ញាបនទី13ដែលមានញោមប្រធាននិងញោមស្រីជាប្រធានវិញ្ញាបនឯកតធានវិញ្ញាបន2ដងលើកទី1បានញាតញោមច្រើននៅទី2បានញាតញោមប៉ុណ្ណឹងប៉ុន្តែការដែលធ្វើបន1មួយយើងមានបញ្ហាផ្លូវចិត្តត្រង់ដែលថាយើងចង់បានមនុស្សច្រើនណាញោមយើងមានបញ្ហាផ្លូវចិត្តកន្លែងហ្នឹងយើងធ្វើបន់ស្អីមួយចឹងទៅដូចជាគ្មានអ្នកមកចូលរួមច្រើនដូចជាមិនសូវល្អមិនសប្បាយមិនរីករាយមិនបានបច្ច័យច្រើនអញ្ចឹងណាញោមយើងមានបញ្ហាផ្លូវចិត្តកន្លែងហ្នឹងបញ្ហាហ្នឹងគឺបញ្ហាកើតពីខ្លួនយើងណាញោមកើតពីខ្លួនយើងនឹងឯងចំពោះបន់អត់មានបញ្ហាទេបានបញ្ហាខ្លួនយើងបញ្ហាប្រចាំណាញោមចាំបានដល់ច្រើនដាក់វត្តបើយើងគិតថាចង់បានមនុស្សច្រើនយើងគិតថាចង់បានបច្ច័យច្រើនវាមិនប្រកាសថានឹងបានបនច្រើនណាញោមវាមិនប្រកាសថាវាមនុស្សច្រើននឹងបានបនច្រើនវាបច្ច័យច្រើននឹងបានបនច្រើនវាមិនប្រកាសអញ្ចឹងណាកណ្ដាលជលខ្ញុំនៅតែចង់បានអញ្ចឹងយើងចង់បានពិតប្រកាសណាយើងចង់បានបនញោមយើងចង់បានបនពិតប្រកាសនោះត្រូវធ្វើយ៉ាងណាឲ្យកាយវិចារចិត្តរបស់យើងទៅតាមទ្រឹស្ដីរបស់ព្រះទៅតាមទ្រឹស្ដីរបស់ព្រះយើងគិតមើលចាបើយើងចង់បានមនុស្សច្រើនមនុស្សហ្នឹងវាមិនប្រកាសថានឹងឲ្យបនតើយើងច្រើននោះទេពីព្រោះអីពីព្រោះថាបននោះវាស្ថិតនៅលើសេចក្តីស្ងប់របស់យើងនៅក្នុងចិត្តហើយបើយើងមានមនុស្សច្រើនយើងរវល់ធ្វើមហោបាហាច្រើនទទួលរយៈតគេខ្លាចគេអន់ចិត្តគោរពគេគ្រប់បែបយ៉ាងទាំងអស់យកចិត្តទុកដាក់រត់ចុះរត់ឡើងហត់ដល់ហត់ណាទៅញោមវិធាននញោមស្រីរាល់ថ្ងៃគេរត់ចុះរត់ឡើងរំដល់ផ្ទះយប់ហត់ប៉ុន្តែហត់ហ្នឹងគាត់ពេញចិត្តនឹងធ្វើបន់នៅខ្លួនគាត់ណាក៏ប៉ុន្តែបន់ហ្នឹងមិនមែនថាមិនបានទេប៉ុន្តែដល់ពេលហត់ពេកទៅឈឺនៅពេលហត់ពេកទៅអាចទៅជាខឹងដល់នេះខឹងដល់នោះមិនជួយយល់ណាញោមអូប្របាក់អញ្ចេះប្របាក់ចុះគ្រប់យ៉ាងចិត្តវាអត់ស្ងប់បើថាយើងចេះខំប្រឹងយើងចេះខន្តីតស៊ូទៅបានមិនប៉ះពាល់អីបានបនចេះច្រើនទៅណាញោមប៉ុន្តែពេលយើងទៅថាធ្វើបនមួយមានបងប្អូនទី1ទី2ទី3ទី4ចឹងទៅដល់ពេលប្រចាំគ្នាណាញោមអានេះចូលបនប៉ុណ្ណេះអានេះចូលបនប៉ុណ្ណោះនេះមិនធ្វើប៉ុណ្ណេះនេះមិនធ្វើប៉ុណ្ណោះអាហ្នឹងខាតបនច្រើនណាញោមប៉ុន្តែញាតញោមរួមគ្នាហើយអ្នកណាដែលខំប្រឹងធ្វើចេះតែខំប្រឹងធ្វើទៅប៉ុន្តែมันប៉ះពាល់ទៅដល់អ្នកដទៃចឹងណាมันខឹងมันបន្ទុះសរាយมันរហូតដល់ធ្វើឲ្យខ្លួនយើងឈឺចាប់ឈឺថ្កាត់អីផ្សេងផ្សេងព្រោះថ្នាក់ចឹងទៅនឹងវាបានបនច្រើនណាញោមបនច្រើននឹងគឺសំដៅទៅលើសេចក្តីស្ងប់ខ្លួនយើងនឹងឯងស្ងប់ចិត្តស្ងប់កាយស្ងប់វិជ្ជាហ្នឹងណាអញ្ចឹងយើងត្រូវតាំងចិត្តថាប្រហែលក៏បានដែរយល់ព្រោះទ្រឹស្ដីព្រះសម្មាសម្ពុទ្ធលោកឲ្យឈ្មោះហៅថាអបិច្ឆបុគ្គល
អបិជ្ជបុគ្គលហ្នឹងគឺបុគ្គលដែលប្រាថ្នាតិចបុគ្គលដែលប្រាថ្នាតិចហ្នឹងគឺប្រមាណក៏បានដែរប្រមាណក៏គ្រប់ដែរមានមហូបមួយមុខក៏ឆ្ងាញ់មហូបពីរមុខក៏ឆ្ងាញ់ហូបបីមុខក៏ឆ្ងាញ់ប្រមាណក៏បានដែរហើយញោមហូបអីក៏បានដែរអញ្ចឹងណាអាហ្នឹងវាគ្រប់ទាំងអស់តិចក៏គ្រប់ច្រើនក៏គ្រប់អ្វីក៏បានអ្វីក៏បានដែរអញ្ចឹងញោមអញ្ចឹងទៅវាអត់មានបញ្ហាញោមដល់ពេលអត់មានបញ្ហានឹងហើយដែរធ្វើចិត្តរបស់យើងនឹងស្ងប់ញោមព្រោះចិត្តរបស់យើងវាស្ងប់ប្រហែលក៏បានដែរនរណាមិនពេញចិត្តជារឿងរបស់គេរឿងយើងយើងពេញចិត្តរបស់យើងហើយអីក៏ដោយអូយខ្ញុំកណាពេញចិត្តតែដឹកគុណដឹកមានសង្ឃដឹកការអញ្ចឹងពីពុកកណាធ្លាប់ឆ្លងកាត់ហើយអស់ហើយបំតូចបំធំជាពិសេសបំធំហ្នឹងគឺតែងតែមានការរអាក់រអួលធ្វើឲ្យលឺខ្លាំងមិនលឺខ្លាំងដឹកបេះវ័ននេះនេះហើយដែលបានខ្លាំងជាងគេបងអស់គឺតែពេលស្ងប់ពេលស្ងាត់បំបានដូចគ្នាអស់ខ្ញុំញោមសម្រាប់ធေါ်កឡងកឡងមកធေါ်ព្រះមិនមែនលើកទឹកចិត្តឲ្យមនុស្សនឹងមានសម្ភារៈនិយមមួយណាញោមណាញោមសម្ភារៈនិយមមានន័យថាយើងឲ្យតម្លៃទៅលើរបស់របរនឹងវាលើសពីចិត្តរបស់យើងណាព្រះអត់ចឹងទេធေါ်ព្រះអត់ចឹងទេគឺថាសម្ភារៈនឹងប្រហែលក៏បានណាណាញោមឬថាបើយើងមានខោអាវធ្វើម៉េចខោអាវនឹងឲ្យស្លៀកពាក់បានកុំឲ្យធំក្លិនណាញោមយើងមានរបស់របរប្រើប្រាស់ធ្វើម៉េចឲ្យប្រើប្រាស់បានរបស់របរដែលយើងប្រើប្រាស់សពថ្ងៃយើងមានរបស់ហ្នឹងយើងគ្រាន់តែសម្គាល់ថារបស់ហ្នឹងគ្រាន់តែសម្រាប់ប្រើប្រាស់ណាយោគ្រាន់តែសម្រាប់ប្រើប្រាស់មិនជាប់ជំពាក់មិនឲ្យតម្លៃលើសលុបលើសអ្វីៗទាំងអស់ជួនកាលយើងស្រឡាញ់របស់ពេកពេលមិត្តភក្តិពេលញាតិមិត្តពេលបងប្អូនអញ្ចឹងទៅធ្វើឲ្យប៉ះពាល់អញ្ចឹងទៅណាយោកើតទៅជារឿងរ៉ាវឆ្លោះបកាយបែកបាក់សាមគ្គីគ្នាណាញោមបាទដូចជាគេមានឡានគេមានឡានថ្លៃយ៉ាងទៅដល់ពេលអ្នកណាមួយប៉ះទីទួយឧទរគេអង្គុយលើក៏ដើរប៉ះចឹងណាអូខំគេថាក្លិតឡានហ្នឹងនេះឲ្យតម្លៃទៅលើសំភារៈហ្នឹងវាខ្លាំងពេកមិនឲ្យតម្លៃទៅលើមនុស្សដែរកន្លែងគ្នារាប់អានគ្នាអត់អល់គ្នាណាហ្នឹងវាអត់សុខទេញោមហើយដោយសង្គមរាល់ថ្ងៃហ្នឹងគឺសង្គមអញ្ចឹងហ៎ញោមសង្គមឲ្យតម្លៃទៅលើសម្ភារៈហ្នឹងខ្លាំងពេកអញ្ចឹងទៅមនុស្សរាប់អានគ្នាសម្លឹងទៅលើសម្ភារៈហ្នឹងឯងហើយមានឡានមានម៉ូតូមានលុយកាក់ច្រើនបានរាប់អានអាត្មាធ្លាប់ជិះរថភ្លើងធ្លាប់ចេញចូលរថភ្លើងអញ្ចឹងដល់ជួនកាលយើងគ្មានចេតនាដើរប៉ះវាដើរទៅប៉ះវាឬក៏ដាក់ដៃទៅប៉ះវាអញ្ចឹងវាស្រឡង់ហើយវាថាយើងហ្នឹងញោមវាស្រឡង់យើងមើលមុខមើលលើមើលក្រោមហើយវាដូចតែប្រងស៊ីសាច់យើងអញ្ចឹងណាអឺហើយវាថាយើងហ្នឹងអូខ្ញុំណាទៅជាមួយតែគុណម្ដងអានេះហ្នឹងហើយដល់ពេលត្រឡប់មកវិញជីញយអាតែភ្លើងខាងកាលមកដាច់គុណមួយទៀតអឺនោះហើយតែគុណតឹងគួយចិត្តខ្មៅមួយនោះវិញតែគុណមិនទេមិនខ្មៅហ្នឹងវាស្រែកជីតែគុណហ្នឹងលេងបាត់ហើយតែគុណតែគុណប្រាប់ខ្ញុំកណាតែខ្ញុំកណាតែគុណគួយចិត្តខ្មៅហ្នឹងខ្ញុំកណាគួយទល់មុខណាស់ហើយតែគុណអីសាញ់ស្អីអីសាច់ចំណែនដែរនោះអឺគួយផ្សេងទៀតហើយខ្មៅហ្នឹងវាថាឲ្យតែគុណជួនកាលយើងមិនមានបញ្ហាជាមួយវាទេអ្នកផ្សេងណានៅក្បែរយើងវាមានបញ្ហាជាមួយវាហើយវាអាងកូនវាអាងវា
ខ្មៅអញ្ចឹងតែមើលទៅវាមករស់រឿងគេរបស់ណាវាចូលមកប៉ះពាល់វាបន្តិចអាចបានតែថាសង្គមសពថ្ងៃគឺឲ្យតម្លៃទៅលើអាស្រីភាពទៅលើម្នាក់ម្នាក់ដែលប្រកែឆ្លោះប្រកែភូមិអាច freedom ប្រកែឆ្លោះប្រកែរស់រឿងអីមិនឲ្យតម្លៃទៅលើការអត់អន់គ្នាយោគយល់គ្នាឬក៏យល់ចិត្តគ្នាមិនមានបញ្ហាដើម្បីនឹងរស់រឿងក៏ប៉ុន្តែគាត់ដល់ប៉ះទីមទួយមានរឿងស្អីហើយគាត់ប៉ះវាថាយើងកៅវាប្រកាន់ថាប៉ះគេហើយត្រូវសុំទោសគេចឹងណាត្រូវសុំទោសគេចឹងពួកយើងដើរប៉ះយើងធ្វើអីប៉ះគេត្រូវសុំទោសគេចឹងណាចុះកាលយើងអត់ចាប់អារម្មណ៍ហើយយើងងាកមកថាឲ្យយើងមិនថាឲ្យអត់យើងអត់សុំទោសវាអឺបើយើងសុំទោសអាហ្នឹងយើងមានចេតនាធ្វើឲ្យវាខុសឆ្គងទៅលើគេអាហ្នឹងយើងខុសមែនអាហ្នឹងយើងសុំទោសអាហ្នឹងវាសុំទោសអាហ្នឹងវាត្រូវណាការខុសឆ្គងបើយើងគ្មានចេតនាវាអត់មានទោសកំហុសទេក៏ប៉ុន្តែមនុស្សវាមិនបានសិក្សាអំពីចិត្តគ្នាទៅវិញទៅមកណាអំពីសេចក្តីល្អគ្នាទៅវិញទៅមកនឹងចេះតែប្រកាន់មកហើយតែប្រកាន់មកការរឿងចឹងនេះខ្ញុំថារឿងដែលធំបំផុតហ្នឹងរឿងនៅលើខ្លួនយើងហើយខ្លួនយើងមិនយកទ្រឹស្ដីមួយដែលធំក្តោបចំពោះមនុស្សទូទៅដើម្បីបានសុខទាំងអស់គ្នាណាទ្រឹស្ដីដែលធំទ្រឹស្ដីព្រះនោះទ្រឹស្ដីចំពោះមនុស្សសត្វទាំងអស់ហ្នឹងណាយល់ដឹកគុណបើខ្ញុំកណាយល់ទៅពួកអស់ហ្នឹងប្រហែលជាអ្នកដែលមិនដែលដូចថាចូលទៅក្នុងសាសនាមួយដើម្បីគឺថាអត់ទោសគ្នាទៅវិញទៅមកកុំឲ្យតបអីបន្តិចអង្គតែខឹងបើខាត់បើយើងជាខ្មែរគ្នាយើងអាហ្នឹងយើងយល់ហ្នឹងណាប៉ុន្តែសាសគេអញ្ចឹងប្រហែលជាគេអត់ដឹងទេសាសនាគ្រឹះនោះមានដែរយកមានខន្តីខន្តីណាកាន់តៃដែលគេផ្សព្វផ្សាយគេឃោសនាគ្រប់ទីកន្លែងទាំងអស់ហ្នឹងគឺគេឲ្យមនុស្សនឹងខន្តីខន្តីនឹងរហូតទៅដល់ថាបើគេវាយម្ដាយឲ្យគេវាយម្ដាយទៀតអញ្ចឹងណាញោមនឹងគេឃោសនាអញ្ចឹងណាអាត្មាក៏ស្ដាប់ឮអញ្ចឹងដែរហើយប៉ុន្តែជាការចាក់ស្ដាយនោះមិនមែនការអនុវត្តអីបានទាំងអស់គ្នាណាញោមអ្នកខ្លះទៅក៏ចូលឈើចអ្នកខ្លះទៅក៏មិនចូលឈើចអ្នកខ្លះចូលឈើចដែរក៏ប៉ុន្តែអត់យកទ្រឹស្ដីព្រះមកអនុវត្តដោយតែយើងគ្រប់គ្នាចឹងណាញោមអ្នកខ្លះទៅចូលវត្តចូលវាចឹងទៅប៉ុន្តែមិនសិក្សាទ្រឹស្ដីព្រះយកតែកំណត់ខ្លួនឯងមកប្រើចឹងណាញោមចាំវាការអនុវត្តការប្រតិបត្តិធម៌ទ្រឹស្ដីរបស់ព្រះរបស់សាសនាហ្នឹងវាចូលទៅដល់វាតិចតួចចឹងណាបើខ្ញុំពីកណាពីនិតមើលទៅនៅតាមមតិភ្លើងខ្ញុំច្រើនខ្ញុំកណាច្រើនឃើញពួកអស់ម៉ៅភាកច្រើនទោះបីតែខ្ញុំកណាក៏មានការប៉ះពាល់ខ្លះដែរដូចតាមចុះដើរឡើងអញ្ចឹងពាកម៉ាស់គ្នាអញ្ចឹងមកវិញអញ្ចឹងទៅយើងមិនបានថាអីទេយើងគ្មានពូនដោះវាដើរពូនតែប៉ុន្តែវាកលេចមកមើលមុខយើងវិញលើកឡើងហ្នឹងចង់រំលឹកញោមកុំឲ្យញោមចេះតែមានចិត្តថាចង់បានមនុស្សច្រើនពីបន់មួយៗចង់បានបច្ច័យច្រើនក្នុងពីបន់មួយមួយចឹងណាញោមអឥឡូវយើងកាត់ចិត្តហ្នឹងយើងបន្ថយចិត្តហ្នឹងអាត្មាក៏ចង់បានដែរមិនមែនថាមិនចង់បានចង់បានហ្នឹងក៏ប៉ុន្តែយើងចង់បានចឹងហើយយើងត្រូវដឹងខ្លួនយើងថាចិត្តហ្នឹងមិនត្រូវទេណាញោមចិត្តហ្នឹងមិនត្រូវទេចិត្តហ្នឹងខុសអញ្ចឹងយើងអប់រំចិត្តរបស់យើងនោះឲ្យទៅតាមទ្រឹស្ដីរបស់ព្រះ
ព្រះស្រីរបស់ព្រះប្រាប់យើងថាម៉េចថាប្រមាណក៏ក្រាន់ដែរប្រមាណក៏គ្រប់ដែរអញ្ចឹងយើងអឺហ្នឹងហើយហើយដល់ពេលយើងទទួលយកប្រមាណក៏គ្រប់ប្រមាណក៏ក្រាន់យើងវាស្ងប់ដល់ពេលស្ងប់យើងបានសេចក្តីសុខណាយើងហើយសេចក្តីសុខហ្នឹងហើយដែលយើងថាបន់នោះណាយើងហើយយើងចង់បានទាំងអស់គ្នានឹងឯងថ្ងៃនេះមកសូមលើកយកប្រាប់ពវៈសូត្រមួយបទមកពិចារណាទាំងអស់គ្នាខ្ញុំមានពេលដែរប្រាប់ពវៈសូត្រសូត្របទទី11ខ្ញុំណាបទទី11ប្រាប់ពវៈសូត្រគឺកើតចេញអំពីទេវតាទេវតាទៅសួរព្រះសួររកសេចក្តីវិនិច្ឆ័យតើវិនិច្ឆ័យនឹងអ្វីខ្លះមកសួរព្រះទេវតានឹងសួរថាអិតិហេតាំងវិជានិមៈទះសមោសោបារាភវោឯកាទះសមੰងភគវាព្រូហេកੰខារាភវតោមុខੰយើងខ្ញុំទាំងឡាយបានដឹងជាក់ស្ដែងវិនិច្ឆ័យនេះឯងព្រោះហេតុដូច្នោះប្តីវិនិច្ឆ័យនេះបើរាប់សង្គ្រោះវិនិច្ឆ័យនោះឈ្មោះទី10តនហនបបិទ្ធព្រះអង្គព្រះនាមភគវ័នសូមទ្រង់និមន្តសំដែងឲ្យទានវិនិច្ឆ័យទី11អ្វីជាប្រធាននាំសត្វឲ្យមានសេចក្តីវិនិច្ឆ័យអត្ថង្គសោដឹងវិកិរណង phore sang viape ta ti sang isayasmang thapete tang para phavato mukhang poroh tang srey neak leng cheak chiey rư srey tiang lai tang boroh nuh dae chea neak leng cheak chiey doichnoh ampoe tiang nuh nam oy vinih ខ្ញុំប្រាប់បានគឺនេះថាបើបរោះតាំងស្រីអ្នកលេងជាខ្ជាយឬស្រីទាំងឡាយតាំងបរោះនោះដែលជាអ្នកលេងជាខ្ជាយដូច្នោះអំពើទាំងនោះនាំឲ្យវិនិច្ឆ័យនេះថាម៉េចតាំងស្រីទាំងប្រុសទាំងស្រីដែលមកលេងសំខាន់គឺចង់និយាយថាបរោះតាំងស្រីបរោះមានស្រីច្រើនបរោះទាំងស្រីបរោះតាំងស្រីតាំងស្រីធ្វើជាស្រីមែនទេបរោះតាំងស្រីអ្នកលេងខ្ជាខ្ជាយញោមឬស្រីទាំងឡាយតាំងបរោះនោះបរោះតាំងស្រីអ្នកលេងជាខ្ជាយឬស្រីទាំងឡាយតាំងបរោះនោះតាំងមានន័យថាម៉េចយើងនិយាយអំពីតាំងតាំងមានន័យថាម៉េចតាំងនោះខ្ញុំអត់ព្រោះខ្ញុំតាំងនឹងដែរបានសួរតែតាំងនឹងមានន័យថាធ្វើខ្លួនតម្កល់ខ្លួនដូចយើងតាំងរបស់អីនៅកន្លែងណាមួយឲ្យគេមើលតាំងតុកតាំងរបស់ស្អីស្អីឲ្យគេមើលយើងតាំងរបស់នឹងដើម្បីជាការសំដែងឲ្យគេដល់ទីដល់ទីមើលឃើញណាយោមយល់ហើយបរោះតាំងស្រីឬក៏ស្រីតាំងប្រុសណាយោមមានតែខ្លួនឯងជាប្រុសក៏ប៉ុន្តែតាំងខ្លួនជាស្រីខ្លួនឯងជាស្រីក៏តាំងខ្លួនជាប្រុសវាមិនធ្វើខ្លួនឯងប៉ិតប្រកាស
គឺធ្វើជាអ្នកដតីធ្វើខ្លួនឯងឲ្យទៅជាអ្នកដតីឲ្យគេមើលប្រុសក្នុងតាំងស្រីមានន័យថាម៉េចខ្លួនឯងជាប្រុសតាំងស្រីមានន័យថាលេងលេងលេងខ្លួនលេងខ្លួនមកឲ្យដល់លេងខ្លួនណាយើងបើខ្លួនឯងប្រុសមិនធ្វើខ្លួនឯងជាប្រុសមិនធ្វើជាប្រុសធ្វើជាស្រីតាំងខ្លួនលេងខ្លួនណាយើងណាលេងខ្លួនលេងចាក់ជាមិនលេងធម្មតាលេងចាក់ជាតែលេងខ្លួនតាំងខ្លួនមិនធ្វើខ្លួនឯងប៉ិនប្រកាសវាចាក់ជាដល់ពេលចាក់ជានាំឲ្យវិលាណាយើងនាងយកហើយស្រីក៏អញ្ចឹងស្រីខ្លួនឯងជាស្រីមិនធ្វើជាស្រីធ្វើជាប្រុសតាំងខ្លួនជាប្រុសលេងជាខ្ជាយគ្រប់បែបយ៉ាងទាំងអស់ណាយើងស្រីធ្វើប្រុសប្រុសធ្វើស្រីហ្នឹងហើយអញ្ចឹងនាំឲ្យវិនាសហើយខ្ញុំដែលឃើញដែលឃើញប្រុសតាំងខ្លួនស្រីឃើញឃើញហើយស្រីតាំងខ្លួនជាប្រុសហើយជាខ្ជាយយ៉ាងម៉េចខ្លះកណាមិនសិនយើងចិត្តទុកដាក់ស្រីតាំងខ្លួនជាប្រុសហើយតែខ្ញុំកណាទៅកន្លែងខ្លួនតែកន្លែងធំធំប្រុសប្រុសតាំងធ្វើស្រីមានតែគុណអើយគឺថាស្រីធម្មតាមិនស្មើមិនស្មើទេមានតែបងមានមួយសត្វសពតែតែមិននឹងប៉ុន្តែសត្វទាំងនៅកន្លែង special ណាមាននៅកន្លែងហ្នឹងហើយណាអញ្ចឹងអញ្ចឹងធម៌ព្រះព្រះលោកឆ្លើយតបនឹងទេវតាប្រាប់តែអញ្ចឹងសេចក្តីវិនិច្ឆ័យមានច្រើនវិនិច្ឆ័យទី11ហ្នឹងគឺនិយាយពីប្រុសតាំងខ្លួនជាស្រីស្រីតាំងខ្លួនជាប្រុសណាយោមហើយលេងជាខ្ជាយលេងជាខ្ជាយទៅវិនិច្ឆ័យនាំឲ្យវិនិច្ឆ័យណាយោមនឹងជាធម៌ព្រះយើងឃើញទៅយើងមើលទ្រឹស្ដីរបស់ព្រះហើយយើងមើលសង្គមយើងបច្ចុប្បន្នតើណាខ្លះតាំងខ្លួនជាប្រុសជាស្រីមិនតាំងជាខ្លួនឯងពិតប្រកបពីនាំឲ្យវិនិច្ឆ័យអន្តរាយណាយមនេះអន្តរាយខ្លួនឯងនឹងពិចារណាមើលការតាំងខ្លួននឹងទាំងអស់គ្នាយើងទាំងអស់គ្នាយើងចង់តាំងខ្លួនជាខ្លួនឯងមិនចង់តាំងខ្លួនឯងឲ្យទៅជាអ្នករដីទេណាយមដូចជាសិនស៊ីសមុទ្រអញ្ចឹងគឺគាត់ច្រៀងជារបៀបរបស់គាត់ព្រោះជារបៀបរបស់គាត់មានតម្លៃជារបៀបរបស់គាត់អញ្ចឹងយកហើយកៅសរ៉ាត់គាត់ច្រៀងគាត់ព្រោះរបៀបគាត់ទៅមានតម្លៃរបៀបគាត់ទៅមនុស្សម្នាក់តាំងខ្លួនឲ្យមានតម្លៃរបស់ខ្លួនរៀងខ្លួនអញ្ចឹងទៅតម្លៃនឹងវាបានទៅខ្លួនឯងនឹងតម្លៃវាបានទៅខ្លួនឯងនឹងប៉ិនបើយើងខំតាំងខ្លួនឯងឲ្យទៅជាអ្នកដតីវាបានទៅជាអ្នកដតីអញ្ចឹងយកវាវិនិច្ឆ័យខ្លួនឯងណាវាបានទៅជាអ្នកដតីនៅវិញខ្ញុំសូមចម្រើនពរញោមសង្ខេបប៉ុណ្្នឹងចុះហើយសូមប្រមូលនៅបុណ្យកុសលគ្រប់បែបយ៉ាងទាំងអស់ដែលញោមបានសាងសន្សំអរិយកាល13ថ្ងៃនេះគឺញោមខំប្រឹងណាស់ញោមណាថារដូវភ្ជុំបិណ្ឌហ្នឹងគឺថាញោមធ្វើបុណ្យគ្រប់ទីកន្លែងចានវត្តចានវ៉ាហើយញោមបានប្រមូលបច្ច័យដើម្បីឲ្យអាត្មាយកទៅធ្វើបុណ្យនៅស្រុកខ្មែរហ្នឹងក៏បានធ្វើបុណ្យថ្ងៃនេះហើយញោមអាត្មាហ្នឹងចង់ធ្វើបុណ្យពីវិវត្តថ្ងៃនេះញោមគាត់បានទៅវត្តមួយគឺវត្តដែលអាត្មាស្នាក់នៅរៀនសូត្រតាំងពីក្មេងញោមវត្តឯកុនបុតកោសាចាសេចនាងវត្ត7នៅស្រុកកំពង់ត្បែកខេត្តព្រៃវែងហ្នឹងស្មើនៅរៀននៅស្រុកហ្នឹង
ទៅរៀននៅស្រុកហ្នឹងដោយស្រុកខ្លួនឯងហ្នឹងគេទៅរៀនយូរឆ្នាំអានេះញាតិញោមទាំងអស់ហ្នឹងស្គាល់ទាំងអស់ហើយបានមករៀននៅពេញហើយបានមកណាចឹងបានទៅកាន់បាននៅវត្តហ្នឹងថ្ងៃនេះមានបងប្អូនទៅបលានណាញោមបើចឹងសូមញោមអនុមោទនាត្រៃអរបុណ្យកសលទាំងអស់គ្នាហ្នឹងញោមស្មានហ្នឹងចង់ទៅវត្តទី3ទៀតក៏បានទៅពីវត្តហើយក៏កាសនោះមួយហើយថ្ងៃនេះវត្ត7ក៏ហើយគាត់នឹងទៅវត្តផ្សេងផ្សេងទៀតមិនដឹងថាទៅវត្តណាតាមតនដឹងទេសូមសូមញោមអនុមោទនាត្រៃអរបុណ្យកសលទាំងអស់សូមបានទទួលទាំងអស់គ្នាញោមបានសុខបានចម្រើនបានជាបានអាយុវែងបានសេចក្តីសុខយ៉ាងណាយ៉ាងណាសូមបានសម្រេចនូវសេចក្តីវត្ថនារបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាទេវតានិងគុណពុទ្ធគុណមធរគុណប្រសងនូវបុណ្យកុសលគ្រប់បែបយ៉ាងទាំងអស់ជួយថែរក្សាការពារញោមបានសុខបានចម្រើនរហូតតរៀងទៅកំបីអខានឡើយសាធុសាធុសាសូមញោមតាំងចិត្តដើម្បីបាំងស្គរទៅកសលជូនដល់បពការីជួនមានមេត្តាបៃតាជីដូនជីតាញាតិកាទាំងពីរសន្តានដែលបានបាក់បែកចែកឋានកាន់លោកខាងមកហើយសូមអស់លោកទាំងអស់បានទទួលនៅកសលផលបុណ្យគ្រប់គ្រប់គ្នាសូមរួចផុតពីទុក្ខគ្រប់យ៉ាងបានកើតនៅក្នុងសុគតិភពកំបីខាងឡើយបានសុខបានចម្រើនហើយក៏សូមឲ្យកាន់តែសុខកាន់តែចម្រើនតទៅយ៉ាងទៀតសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ជាម្ចាស់បុណ្យកុសលនិងបងប្អូនកូនចៅញាតិមិត្តជិតឆ្ងាយបានប្រកបនឹងពុទ្ធពរទាំងឡាយបួនប្រការយុវនៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការនោះទេវតាព្រះនិព្វានញោមវត្ថនាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីវត្ថនាកំបីអខានឡើយសាធុសាធុសាធុនមោទស្សៈភគ្គវតោអរិហតោសម្មាសម្ពុទ្ធាសនមោទស្សៈភគ្គវតោអរិហតោសម្មាសម្ពុទ្ធាសនមោទស្សៈភគ្គវតោអរិហតោសម្មាសម្ពុទ្ធាសនឥរោកុដេសតតាធានតេសានតេសាំងឃាដកេសច្ចតិរាពីហាសតតាធានតេអាកានធ្វាញាសកាំងការាងបោតេអានបាណាមេខាចភោចេអបាតេតេណតេសាំងកោចេសរតេសាតានាងកម្មបច្ចយាឯវង្តតានតញ្ញតៃណងយេហានតេអនុកម្មបកាសចាំងបណៃតាំងកាលេនកាបយ៉ាងបាណភោចណងឯទាំងវញ្ញតៃណងហោតសុខេតាហោតញ្ញតយោតេចតាតសមាកានធ្វាយាតេបេតាសមាកតាបោតេអានបាណាមេសាកាចាងអនុមោតរេចិរាងជីវានតនោញាតៃយេសង្ហេតតលភិមសេមហាកាញ្ចកតាបោជាទិយកាចានផលានេតតកសៃអាតកោរខេតវណេចតេវណ្ណាជាតាទិស័យដាថេរញ្ញនកយាកយ៉ាងតាតនណយាបេនតបេតាកាលកតាតហាងអនតេឧតកាំង
វត្តាយតានន្នាងបវតតេអេវមេវាយតោតនាងបេតានាងអបកាបតេយថាវិរិវហាបុរាបរិបរិន្ទសាករាំអេវមេវាយតោតនាងបេតានាងអបកាបតេអត្យសមេអកាសមេយតិមតាสักขาจะแม่ปะตานางเตียกนางแต่เจียปอเปกตมนโนสารังนารอนนางวิยาสาวกาวิยาเยวายาปรเตวันยานตังปะตานามาทายะเอวังตะทานตะเนียตะยาวยานจะขาวเตียกนาตันเนียสังแคมิสปะตาเตตาตีคราตังเอตายาทะทานสาปะกาปะเตสาวเนียติเทมุជាយ៉ាងនិត្យសិតាបេតានពោជាចកតាឡារាបលាញ់ចពីខនមនបតនង្គមហេហេបញ្ញាបសតាងអនបកន្តេយតិហៃនេកតោឋានេកាយតោចរតេនវីអមីណាបញ្ញតេចេណតមហាឋានាបមញ្ចតោយតិទេវពរេរមេវិមានេរតនសាវិទេមីណាបញ្ញតេចេណបាយោបាយោបវតតេវងមហាធិយអេសាយទាំងបញ្ញសម្បទាតាស្មាធិរៈបសੰសានិបានិតាកតបញ្ញតាសុខវិបាកាបញ្ញានាងអថាបាយោសមាចតិខបញ្ញបរិយោសាណេណបិអនាងសម្បតិជាចតយោភិយចនសាសេបរណាំវរភោចនាងតតេយោប្រមាណានាងឯកបាតានបនិលភេបតោបាទេសារិបតាយេចាញ់ឯអកសាវកាបាតពរានុភាវេនមេតាបេតាបាមុញ្ចរេអនិច្ចាវតសង្ខារាអបាទវយធាមិណោបាជត្វារិរោចានទេសាំងវោបសមាសុខោវត្តសាបមង្គលាំងមង្គលតំពងចូលមានដល់នារាខន្ធសាបទេវតាសំទេវតាទាំងអស់បៃបារសានៅនារសាវពុទ្ធានុភាវេនៈដោយអនុភាពនៃពុទ្ធមចារប្រាងសាវធម្មានុភាវេនៈដោយអនុភាពនៃពធទំពួរសាវិសង្ឃាអនុភាវេនៈដោយអនុភាពនៃប្រសាងទំពួរទទាសាថៃពវន្តទេសួរត្រៃតឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវិលីសត្យចនគាថាសាធមាទុសាធមាទុសាធមាទុឯទាំងផលាងឯតាស្មងរតនាទិយាស្មងសម្មសាតនៃចេតសោសំផលនៃចាត់ដាច្រាថ្លាក្នុងប្រតនាត្រៃនោផលនៃចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចសាធុសាធុសា